តោះឥឡូវខ្ញុំមានកន្លែងចូលមួយហើយខ្ញុំកំពុងតែមើលដំណើរការរបស់វាកំពុង sideways ហើយវាបង្កើត volume ក៏ដូច MACD ចិត្តប៉ះគ្នាហើយក្នុង time frame 5នាទីហើយចំពោះ15នាទីគឺកម្លាំងគឺវានៅសមាមាត្រគ្នាឡើយវាអត់ទាន់បង្ហាញថាខ្លាំងខ្សោយប៉ុន្តែលំហូរបច្ចុប្បន្នគឺ5នាទីមានការកម្លាំង sell មកវិញហើយចំពោះ1នាទីគឺនៅក្នុងការ sideways ឡើយទេប៉ុន្តែក្នុងការ sideways នេះគឺកម្លាំង sell នៅតែមិនទាន់មានខ្លាំងដូច5នាទីអញ្ចឹងអីដែលយើងអាចធ្វើបានម្លងពេលនេះគឺទិសដៅយើងចូល sell ទិសដៅយើងចូល sell ប្រហែលជាជាមួយខ្ញុំសុំមើលបន្តិចចប់ candle 5នាទីនេះនៅបើចប់ហើយខ្ញុំចូល sell តែហ្មងខ្ញុំចូល sell ហើយ1 2 3 4 5 5នៅ2 4 5អូខេអញ្ចឹងឥឡូវយើងចូល sell ហើយដោយសារយើងមានឃើញទី1វាមាន candle តម្រងប្រភេទនេះតម្រងប្រភេទនេះបាទជា hammer មកទៀតហើយបាទន័យថាបច្ចៈកម្លាំងវាប្រែប្រួលនឹងប្រែប្រួលហើយមួយទៀតនៅក្នុង time frame 15នាទីនេះគឺមិនទាន់ថាមានអីជាកត់សម្គាល់ច្រើនទេប៉ុន្តែយើងមើលទៅលំហូរវានៅ up trend ឡើយអញ្ចឹងយើងវិភាគខ្លីៗអញ្ចឹងយើងវិភាគខ្លីៗគឺឃើញថាផ្សារវានឹងរកកន្លែងចុះវិញប៉ុន្តែបច្ចៈនៅក្នុងថ្ងៃនេះគឺមានព័ត៌មាននេះមានព័ត៌មាននេះប៉ុន្តែយើងមិនទាន់ដឹងថាយ៉ាងម៉េចអីយ៉ាងម៉េចទេព័ត៌មានហ្នឹងខ្ញុំកំពុងតែរៀនមើលដែរទេប៉ុន្តែជាទូទៅខ្ញុំអត់ recommend ឲ្យ trade ម៉ោងព័ត៌មានទេចំពោះ style លេង style ចំនួន style ខ្ញុំណាអត់ឲ្យលេងនៅក្នុងម៉ោងព័ត៌មានទេប៉ុន្តែខ្ញុំប្របាច់ rule ដោយសារឃើញតំណងវាមិនមែនឃើញតំណងវាមើលទៅមានកន្លែងត្រូវរងចាំបាន10នាទីទៀតណាតែខ្ញុំចូលហើយព្រោះទីទៀតខ្ញុំរវល់អញ្ចឹងហើយចំពោះ SL យើង15លេខហ្នឹងហើយឥឡូវនេះយើងក្នុង time frame 5នាទីឃើញថាវាបានបត់ចុះក្រោមហើយ MACD ក៏ប៉ះគ្នាបង្កើតលំហូរទៅជាដោមដែរប៉ុន្តែយើងមិនទាន់ដឹងថាវា fake ឬក៏យ៉ាងម៉េចទេប៉ុន្តែយើងមើលទៅលំហូរវាកំពុងតែរៀងចុះក្រោមប៉ុន្តែកម្លាំងវាអត់ទាន់មកពេញលេងអញ្ចឹងណាអូខេហើយចំពោះ SL យើង set ទៅ15លេខបាទចំពោះ SL យើង set 15លេខមកបាទដាក់ក្នុងនេះវិញបាទ15លេខមកហើយ TP យើងគឺ25លេខវែងព្រោះផ្សារនេះបើចុះខ្លាំងហើយថា30ចុះឥឡូវខ្ញុំដាក់ត្រឹមនេះចុងនេះ30បាទចុងវិខាងក្រោមនេះគឺ30លេខអញ្ចឹងរាល់ data ទាំងអស់គឺខ្ញុំ set up ទាំងអស់ទាំង5 position ហ្នឹងគឺខ្ញុំនឹង set up ដូចគ្នាអញ្ចឹងបាទអញ្ចឹងឥឡូវយើងរងចាំមើលទាំងអស់គ្នាថាប្រើពេលប្រមាណ TP ឬក៏ SL អញ្ចឹងយើងចាំតាមដានទាំងអស់គ្នាហើយជាមួយការវិភាគរបស់ខ្ញុំគឺមើលទាំងអស់មិនមែនថាចេះតែទៅណាបញ្ជាក់ហើយមើលលំហូរ candle ហើយនឹងក៏ដូចជា indicator របស់យើង combo ចូលគ្នាហ្មងហើយយកតិនណៃមួយអញ្ចឹងបើសិនជាខុសអីអាហ្នឹងក៏បានន័យថាយើងរកកំហុសឆ្គងឡើងវិញដើម្បីចូលហ្នឹងហើយកុំឲ្យថ្ងៃក្រោយយើងលេងលុយពិតវាមានបញ្ហាអញ្ចឹងឥឡូវនេះយើងរងចាំសិនឥឡូវយើងមើលថារយៈពេលប៉ុន្មានដូចខ្ញុំនិយាយខាងដើមអញ្ចឹងរយៈពេលប៉ុន្មានដែលវាទៅរក SL ឬក៏ TP របស់យើងហ្នឹងហើយអញ្ចឹងចាំជួបមួយខ្ញុំតិចទៀតហើយឥឡូវនេះវាឲ្យកំពុងតែ sideways អញ្ចឹងឲ្យវាដើរសិនតើអូខេអញ្ចឹងតិចទៀតជួបគ្នាម្ដងទៀត2000 years later អូខេបន្ទាប់ពីយើង hold បានឡើងប្រហែលម៉ោងមើលតាំងពីម៉ោង8ឥឡូវមកដល់ម៉ោង3អញ្ចឹងយូរម៉ោងមែនតើជិត12ម៉ោងហើយអញ្ចឹងឥឡូវនេះយើងសូមធ្វើការកាត់ហើយព្រោះយើងបាន25លេខហើយយើងឥឡូវខ្ញុំសូមកាត់ហ្មងកុំឲ្យវាលោតផ្លូវលឿនពេកបាទហើយ profit យើងមិញនេះគឺបាន$127ដោយសរុបគឺយើងបានរត់បាន25លេខគោលដៅយើង30លេខតែអត់បានទេហើយមិនមែនថាមិនបានប៉ុន្តែយើងហ៊ាន hold នឹងបានតទៀតព្រោះផ្សារនេះនឹងចុះទៀតហើយតែបញ្ជាក់បើសិនជាអ្នកលេងដូចខ្ញុំសូមមេត្តាកុំលេង hold យូរពេក hold យ៉ាងច្រើនបំផុតហ្នឹងគឺត្រឹមតែច្រើនបំផុតណាត្រឹមតែ3ម៉ោងអីទៅបានហើយបើសិនជាលេង hold ហ្នឹងហើយតែបើលេងដូច hold ដូចខ្ញុំនេះកុំអីព្រោះអីតាំងពីម្សិលមិញម៉ោង8យប់រហូតមកដល់ឥឡូវម៉ោង3ជិតម៉ោង4ហើយអញ្ចឹងគឺច្រើនម៉ោងមែនតើជិត12ម៉ោងណាហ្នឹងហើយជិត12ម៉ោងអញ្ចឹងច្រើនមែនតើដោយសារអីនេះផ្សារយើងនៅក្នុង time frame ណាក៏ដោយក៏វានៅ sideways ដែរមិនថា15នាទីទើបតែមកប្រហែលម៉ោងនេះម៉ោងចុងក្រោយនេះគឺវាមានការធ្លាក់តែបើយើងមើលម៉ោងចាស់វិញគឺឃើញថាវានៅ sideways រហូតហើយចិត្តទៅប៉ះ SL យើងរហូតណាព្រោះ SL យើងដាក់15លេខណាដូចបានឃើញខាងដើមអញ្ចឹងគឺយើងដាក់15លេខហើយ TP យើង30ប៉ុន្តែយើងកាត់ត្រឹម25ហ្នឹងទេហើយយ៉ាយោបល់ល្អពីខ្ញុំកុំឲ្យព្យាយាម hold បែបនេះដូចខ្ញុំអានេះជាបទពិសោធន៍ទី1ដែលខ្ញុំ hold យូរមែនតើជាទូទៅខ្ញុំ hold ត្រឹមតែ
តែ2ម៉ោងឬក៏3ម៉ោងគឺខ្ញុំកាត់ position ចោលហើយតែលើកនេះដោយសារខ្ញុំរវល់អញ្ចឹងណាមួយយើងផ្សារយើងវានៅ sideways ផងអញ្ចឹងយើងក៏ទុកចោលតែមុននេះគឺឃើញថាវាធ្លាក់មក candle អញ្ចឹងខ្ញុំសុខចិត្តកាត់ចោលតែហ្មងទៅប៉ុន្តែផ្សារនេះសួរថាចុះទីអត់ចុះប្រកាសជាចុះហើយចុះហ្នឹងខ្ញុំអត់ច្បាស់ថាវាចុះដល់កម្រិតណាទេវាអាចមកដល់កន្លែង low នេះក៏ថាបានដែរហើយយ៉ាឥឡូវយើងបុកលទ្ធផលយើងម្ដងទៀតគឺយើងបាក់ទទួលបាន25លេខបាទ25លេខដោយ total គឺយើងបាន$127បាទ$127ហូរតាំងពីម្សិលមិញម្ដងថ្ងៃនេះអញ្ចឹងយើងបូកចូលគ្នាមួយថ្ងៃ10លេខមួយថ្ងៃ10លេខអញ្ចឹងអែមែនតើអូខេយើង profit ហើយខ្ញុំនឹងធ្វើការបូកសរុបទិន្នន័យដែលខ្ញុំចំណេញក្នុងសប្តាហ៍នេះទាំងអស់ឲ្យឃើញនៅវីដេអូក្រោយមួយទៀតអញ្ចឹងវីដេអូដែលខ្ញុំចូលប្រើការ hold យូរជាងគេបំផុតគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាគិតថាយុទ្ធសាស្ត្ររបស់ខ្ញុំនេះល្អអាចធ្វើការសាកល្បងបានដោយប្រើ indicator ក៏ដូចជាវិភាគទៅលើលំហូរ candle ជាក់ស្ដែងអូខេអញ្ចឹងខ្ញុំអត់មានអីទៀតទេហើយបើសិនមានការបកស្រាយឬក៏សម្រាយអីផ្សេងទៀតចាំខ្ញុំធ្វើវីដេអូបន្ថែមទៀតនៅពេលក្រោយផងដែរអញ្ចឹងអរគុណជួបខ្ញុំវីដេអូក្រោយបាយ